ចម្រើនពរញាតិញោមពុទ្ធបរិស័ទនេះជាទិដ្ឋភាពថតទុកអនុស្សាវរីយ៍ប្រហែលជាឃើញរៀងប្លែកតែពិតទៅអាត្មាចង់ផុសទុកជាអនុស្សាវរីយ៍តែបោះតង់ក្រោយវត្តបងនៅក្រោយវត្តព្រះពុទ្ធឫស្សីរដ្ឋញូជឺស៊ីទីក្រុងវូហ៊ីបងនេះទិដ្ឋភាពតង់បងនៅតង់អាកាសធាតុល្អបងដោយសារ រដូវនេះវាចាប់ផ្ដើមចូលក្តៅបដាបដាបងប៉ុន្តែការបោះហ្នឹងតាំងពីខែ3ម៉េះបងតែអាត្មាមិនដែលថតទេថតទុកដាក់ YouTube ដើម្បីចែកជូនដល់ញាតិញោមពុទ្ធបរិស័ទបានឃើញទស្សនាហើយមិនមានអីសកម្មភាពល្អអីទេមិនដើមឈើនៅកាមិនទាន់លួសបងហើយ នៅខាងក្រោយស្ងប់ស្ងាត់បងល្អហើយឮតែចាប់យំប៉ុន្តែនៅពេលកើតអាត្មាថតនោះគឺនៅតិចហើយនៅមិនទាន់អឺមិនទាន់មានស្លឹកឈើដោះឲ្យលូតលាស់អីទេប៉ុន្តែផ្ការិចបងការផ្ការិចនិងផ្ការិចនៅស្រុកនេះគឺជាទូទៅស្លឹកគេមិនទាន់ដោះបានផ្កាមុន ផ្កាមុនស្លឹកបងផ្ការរុរុះរុះរយអស់ទៅរីកហើយរុះរយអស់ទៅទើបស្លឹកតាមក្រោយបងអញ្ចឹងចាប់ផ្ដើមស្លឹកខៀវខៀវបដាបដាបងផ្កាហ្នឹងគឺមុនហើយទិដ្ឋភាពនៅជុំវិញគឺនៅក្រោយវត្តហ្នឹងគឺប៉ុណ្ណឹងបងមានទិដ្ឋភាពស្រស់ស្រកាលផ្អមដោយធម្មជាតិ ការឈើចម្រុះពណ៌ហើយតាមឈើក៏ចម្រុះដែរក្នុងក្រោយអាត្មាមិនអីសកម្មភាពដើរឡើងដល់ចុះហ្នឹងទៅដើម្បីចង់ថតជុំវិញមើលបងប៉ុន្តែអមដោយរូបភាពខ្លួនឯងខ្លះខ្លះដែរបងហើយរូបភាពខ្លួនឯងហ្នឹងថតខ្លួនឯងហ្នឹងក៏មានអីញាតិញោមមើលតាមហ្នឹងទៅ អត់មានអីថតហើយមិនសូវអត់កាត់អីច្រើនទេបងកាត់ដាក់កាត់ដាក់ឲ្យបញ្ចូលសំឡេងបងហើយប្រហែលជាមិនមានអីល្អអីទេបងកាន់តែចង់ទុកអនុស្សាវរីយ៍ទៅថ្ងៃក្រោយបងហើយផ្កានេះខ្ញុំមើលផ្កាស្រស់ស្អាតណាស់បងហើយនៅដាំនៅខាងក្រោយពពុទ្ធត្រាស់ដឹង ធំមិនតាន់ធ្វើរួចហើយផ្កាជុំវិញបងតែអាត្មាបានបានដើរថតផ្កាបងឡើយអស់ផ្កាព្រោះចង់ដើរថតដូចអីរវល់ប៉ុន្មានបានថតទៅក៏មិនបានថតអីច្រើនបងតែឃើញតែឃើញផ្កាទៅដល់ខែផ្ការិចរុះផ្ការិចតែមួយអាទិត្យទៅរុះរយអស់លេងបង ហ្នឹងហើយខ្ញុំបបរស័តមើលឃើញតែប៉ុណ្្នឹងឯងបងអាត្មាបានថតដល់ពីខាងមុខទេពីថតនៅខាងក្រោយបងកន្លែងតង់របស់អាត្មានៅខាងក្រោយបងក្រោយវត្តហើយស្ងប់ស្ងាត់ហើយអាត្មាថតនៅពេលព្រឹកម៉ោង7បើម៉ោង7ថតទៅហើយមើលឲ្យញោមមើលខាងក្រោយប៉ុណ្ណឹងបង ធម្មតាបើនៅខាងក្រោយហ្នឹងយប់ចេះគឺស្ងប់ស្ងាត់ពោលស្ងាត់ដល់ឮទៅឮតែសត្វយំនៅពេលព្រឹកឡើងពោលសត្វយំព្រោះដល់ហើយហើយអត់មានឡានចេញចូលទេនៅក្រោយនេះបងស្ងាត់តែសងំបងហើយមិនមានអីបងហើយនេះក៏ ពី ចង់ ក្រោយនេះគឺថានៅពេលដែលយើង ភ្លើងនេះ សត្វដើរ ពេល មក មនុស្ស ក្រោយ ដើរ គឺថា មក វា ចិត្តវាភ្លឺ ចាប់ភ្លើង ចាស់ ភ្លឺ បង តែម្ដងបង ហ្នឹងហើយ គឺជាទិដ្ឋភាពជុំវិញ បែបនេះវានេះទៅចោះ ស្រម ចោះ បាទ មកប៉ុណ្ណឹងនេះដាក់តង់ក្នុងក្នុងហ្នឹង ខែរដូវកាល ខ្យល់មក សឹកឈើ ទប់ខ្យល់ទប់ភ្លៀងថា រិចសឹកឈើ តែអត់អីទេព្រោះ លក់លូតលាស់វិញ សុខ ហើយ សាន ទៅកាល អាចហើយទឹកមើល កា ហើយគេចោះ សូឡា ហើយដាក់ សម្រាប់បង ក្នុងក្រោយនេះគឺដាក់ភ្លើងហ្នឹង សូឡា29ណា ចឹងគឺ តែអាត្មា ភ្លើ ដាក់នេះ ងល្អ មនុស្សដើរមក ដូច វា សូឡាគេ ភ្លឺខ្លាំងណាស់បងដាក់ទៅវាស្រួលបង ចោះនេះពេលយប់បងពេលយប់ ហ្នឹងឃើញភ្លឺចឹងបងល្អមែនទែនបងអរគុណអរគុណ។